ចំណាស់បងប្អូននេះកន្លែងចាស់ណាស់លោកពុះគាត់ខ្មៅណាស់ណាតែនេះវាអឹតលើមអឹតលើមហ្នឹងគេឯងចង់មកបងគុំនេះឯងចង់មកលោកពុះគាត់ខ្មៅណាស់ណាតែនេះវាអឹតលើមអឹតលើមហ្នឹងគេទោះសាប់អីរោមិញរោអឺទឹកណាស់ទេមិញមកបានចូលចាំជីស៊ីងាយនេះហ៎អណាសុខអូស៊ីសុខអូមកអ
Mm-hmm.